បាទខ្ញុំបាទរតនៈសូមលំអរកាយគ្រប់ជំរាបសួរប្រិយមិត្តឃ្លីកភ្លេជាទីមេត្រីថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីមួយទៀតសម្រាប់យកមកចែកជូនប្រិយមិត្តទាំងឡាយធ្វើការសិក្សាស្វែងយល់ទាំងអស់គ្នាបាទដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗដែលពួកយើងបានបង្ហោះទៅសូមជួយចុច Subscribe និងជំនឿទឹកកិច្ចបំផុតអំពីFIFA World Cup ត្រដែលយើងដឹងសរុបហើយថាព្រឹត្តិការណ៍FIFA World Cup ត្រូវបានប្រារព្ធធ្វើឡើងជារដំបូងបង្អស់នៅឆ្នាំ1946នៅប្រទេសអូរ៉ាហ្គាយបើគិតមកដល់សពថ្ងៃនេះឆ្នាំ2017គឺមានរយៈពេល83ឆ្នាំហើយវាស្មើនឹង20មួយលើកលែងតែក្នុងឆ្នាំ1606ស្ពីនិងឆ្នាំ1606ស្ពីទេដែលនៅពេលនោះព្រឹត្តិការណ៍នេះត្រូវបានអាក់ខានមិនបានប្រារព្ធធ្វើឡើងទេព្រោះពីពេលនោះ ពិភពលោកកំពុងតែរវល់ច្បាំងគ្នាជាប់ដៃរវល់ច្បាំងគ្នាហើយគ្មានពេលបន្តបានទេហើយព្រឹត្តិការណ៍ FIFA World Cup នេះត្រូវបានប្រារព្ធធ្វើឡើងជាលើកសារជាថ្មីនៅឆ្នាំ 1950 ហើយយើងចង់ដឹងទេថាតើប្រទេសណាដែលបានឈ្នះ FIFA World Cup ច្រើនជាងគេដូច្នេះយើងនាំគ្នាទៅទស្សនាទាំងអស់គ្នា ប្រទេសដែលឈ្នះពាន FIFA World Cup ច្រើនជាងគេគឺប្រេស៊ីលធ្លាប់ឈ្នះពានពិភពលោកនេះចំនួន 5 លើកទី 1 នៅឆ្នាំ 1958 នៅពេលនោះប្រេស៊ីលបានទម្លាក់សុយអាតដល់លទ្ធផល 5-2 លើកទី 2 នៅឆ្នាំ 1962 ប្រេស៊ីលបានទម្លាក់ឆេកូស្លូវ៉ាគីនៅវគ្គប្រាច់ប្រត់ដល់លទ្ធផល 3-1 លើកទី 3 នៅឆ្នាំ 1970 ប្រេស៊ីលបានទម្លាក់អ៊ីតាលីដល់លទ្ធផល 4-1 នៅវគ្គប្រាច់ប្រត់ លើកទី 4 នៅឆ្នាំ 1994 នៅពេលនោះប្រេស៊ីលបានជួបអ៊ីតាលីម្សាទៀតដោយនៅពេលនោះអ្នកទាំងពីរបានប្រកួតពេញម៉ោងដោយលទ្ធផល 0-0 រហូតដល់វគ្គកាត់សេចក្តីពេលនឹងទីប្រេស៊ីលបានយកឈ្នះអ៊ីតាលីដល់លទ្ធផល 3-2 លើកទី 5 នៅឆ្នាំ 2002 ប្រេស៊ីលបានឈ្នះអាល្លឺម៉ង់ដល់លទ្ធផល 2-0 ចំណែកអាល្លឺម៉ង់និងអ៊ីតាលីប្រទេសទាំងពីរគឺសុទ្ធតែធ្លាប់ឈ្នះពាន FIFA World Cup ចំនួន 4 ដងដូចគ្នា អាល្លឺម៉ង់ឈ្នះលើកទី 1 នៅឆ្នាំ 1954 លើកទី 2 នៅឆ្នាំ 1974 លើកទី 3 នៅឆ្នាំ 1990 និងលើកទី 4 នៅឆ្នាំ 2014 ប្រទេសអ៊ីតាលីឈ្នះលើកទី 1 នៅឆ្នាំ 1934 លើកទី 2 នៅឆ្នាំ 1938 លើកទី 3 នៅឆ្នាំ 1982 និងលើកទី 4 នៅឆ្នាំ 2006 អាសង់ទៀនក៏ធ្លាប់ឈ្នះ 2 ដងដែរ លើកទី 1 នៅឆ្នាំ 1978 លើកទី 2 នៅឆ្នាំ 1986 អូរ៉ាហ្គាយក៏ធ្លាប់ឈ្នះពាន FIFA World Cup 2 ដងដោយអាសង់ទីនដែរ លើកទី 1 នៅឆ្នាំ 1930 លើកទី 2 នៅឆ្នាំ 1950 បារាំងធ្លាប់ឈ្នះម្ដងនៅឆ្នាំ 1998 ដោយនៅពេលនោះបារាំងបានធ្វើជាម្ចាស់ផ្ទះហើយឈ្នះពាន FIFA World Cup ទៀត អង់គ្លេសធ្លាប់ឈ្នះពាន FIFA World Cup ចំនួនម្ដងគឺនៅក្នុងឆ្នាំ 1996 ហើយអេស្ប៉ាញធ្លាប់ឈ្នះម្ដងនៅឆ្នាំ 2010 ហើយនៅឆ្នាំ 2018 នៅប្រទេសរុស្ស៊ីនេះយើងមិនទាន់ដឹងថាតើប្រទេសណាដែលជាម្ចាស់ជើងឯងនោះទេ ព្រោះទើបទៅដល់វគ្គ semi-final ប៉ុណ្ណោះ ដូច្នេះមានតែចាំតាមដានទាំងអស់គ្នា បាទខ្ញុំបាទសូមថ្លែងអំណរគុណសម្រាប់ប្រិយមិត្តទាំងឡាយសម្រាប់ការទស្សនាវីដេអូមួយនេះ ខ្ញុំបាទនឹងព្យាយាមរកវីដេអូនិងចំណេះដឹងថ្មីៗមកចែកជូនប្រិយមិត្តដើម្បីសិក្សាស្វែងយល់បន្តទៀត បាទសូមអរគុណ